បើគិតមកដល់ពេលនេះខ្ញុំបានពាក់តេស្តនឹងប្រើប្រាស់លើនាឡិកាឆ្លាតចំនួនថ្មីរបស់ Realme Model Watch 2 Pro បានប្រហែលជាជាង1ខែដែរចំណាយតម្លៃលក់លើទីផ្សារប្រទេសយើងក៏ស្ថិតក្នុងចំណុចមួយសមរម្យដែរប្រមាណ 320,000 រៀលឬ79ដុល្លារហើយបើចង់ដឹងពីសមត្ថភាពចំណុចបោដកឲ្យកាន់តែច្បាស់ថាវាអាចធ្វើអ្វីបានខ្លះអាចតាមដានបន្តជាមួយខ្ញុំនៅក្នុងវីដេអូនេះបានសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំសានីស្វាគមន៍មកកាន់ Cambo Report ចំណុចដំបូងដែលខ្ញុំចាប់អារម្មណ៍លើនាឡិកាឆ្លាតតម្លៃប៉ុននេះគឺទៅលើរចនាបថរូបរាងព្រោះដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងថាការ design របស់វាស្អាតទាន់ចំនួនមិនចាញ់នាឡិកាឆ្លាតតម្លៃ100ដុល្លាររបស់ brand មួយចំនួនទេគ្រាន់តែខ្សែរបស់វាជាប្រភេទជ័រស្វិតធម្មតាហើយក៏មានចន្លោះរន្ធសម្រាប់សេរ៉េឲ្យត្រូវនឹងទំហំកដៃផងដែរហើយចំណែករឿងល្អ Realme ក៏មិនបានរិះថាមលើទំហំអេក្រង់ទេដោយវាមានផ្ទៃលាតធំគួរសមដល់ 1.75 អ៊ីនជាប្រភេទ LCD អាចបង្ហាញរូបភាពក្នុងកម្រិត 320x385 ផិកសែលទឹកពណ៌ឲ្យបានស្រស់និងមានកម្រិតពន្លឺចេះបានខ្ពស់គួរសមដូចគ្នាដល់600 nit ល្មមអាចលើកមើលមកឬចំនួនលេខលំហាត់ប្រាណបានច្បាស់ល្អទោះនៅក្រោមថ្ងៃក៏ដោយពិសេសទំហំអេក្រង់ប៉ុណ្ណេះវាក៏ងាយស្រួលដល់ការប៉ះបញ្ជាដោយប្រើម្រាមដៃពេលអូសចេញចូលកម្មវិធីម្ដងឬក៏កំណត់មុខងារណាមួយមកកម្រាស់វាក៏មិនក្រាស់ពេកដែរត្រឹម 17.7 មីលីម៉ែត្រប៉ុណ្ណោះនិងមានទម្ងន់ស្រាលគួរសមត្រឹម40ក្រាមល្មមអាចនៅជាប់លើដៃរបស់ខ្ញុំពេលបំពេញការងារប្រចាំថ្ងៃបានយូរពេលខ្លះខ្ញុំក៏ពាក់ពេលគេម្ដងម្កាលដែរហើយនាឡិកានេះក៏មានបំពាក់អាវក្រោះការពារកម្រិតខ្ពស់ IP68 ដែលវាមិនញញើតជាមួយទឹកថ្នាំទៀតផងសម្រាប់ប៊ូតុងមួយនៅផ្នែកខាងស្ដាំនេះជាកន្លែងបើកដាក់អេក្រង់ឬត្រឡប់ក្រោយនិងចុចឲ្យជាប់ដើម្បីបិទបើកឬ Restart ម៉ាស៊ីនហើយបើអូសពីឆ្វេងមកស្ដាំជាកន្លែងបង្ហាញមុខងារផ្លូវកាត់អូសពីស្ដាំមកឆ្វេងជាផ្ទាំងតាមដានប្រចាំថ្ងៃទៅលើផ្នែកសុខភាពរបស់យើងរួមទាំងការតាមដានដំណេកវាស់ចង្វាក់បេះដូងប្រាប់ពីអាកាសធាតុក៏ដូចជាការគ្រប់គ្រងលើការចាក់តន្ត្រីអូសពីលើចុះក្រោមជាផ្ទាំងបង្ហាញរាល់សារដំណឹងដែលយើងបានភ្ជាប់ចេញពីទូរស័ព្ទហើយបើអូសឡើងលើវិញជាកន្លែងស្តុកកម្មវិធីមានបណ្ដុំ workout សម្រាប់ហាត់ប្រាណមុខងារតាមដានសុខភាពដែលមានប្រយោជន៍បន្ថែមដូចជាវាស់អុយសែងក្នុងឈាមការដកដង្ហើមរួមទាំងមុខងារបញ្ជាការថតរូបទូរស័ព្ទនិងផ្សេងផ្សេងជាច្រើនទៀតទៅលើថាមពលថ្មវាមានទំហំ390មីលីអំពែម៉ោងហើយបើតាមការប្រើតាមទម្លាប់ប្រចាំថ្ងៃរបស់ខ្ញុំដូចជាលើកមើលម៉ោងមើលសារដំណឹងនិងតាមដានសុខភាពខ្លះលើការសាកមើលពេញម្ដងជាមួយគម្របពន្លឺថេវាអាចរស់បានយូរគួរសមដល់13ថ្ងៃបែបនេះខ្ញុំពេញចិត្តហើយវាក៏ល្អសម្រាប់អ្នកដែលគាត់មិនចូលចិត្តសាកថ្មនាឡិកាច្រើនរាល់ថ្ងៃដែរក្រៅពីនេះ Watch 2 Pro ក៏ប្រើប្រាស់ Bluetooth 5.0 អាចភ្ជាប់បានទាំងទូរស័ព្ទ Android និង iOS ដោយគ្រាន់តែដំឡើងកម្មវិធី Realme Link បន្ថែមជាការស្រេចហើយក្នុងនោះយើងក៏អាចគ្រប់គ្រងការកំណត់ផ្សេងផ្សេងនិងអាចផ្លាស់ប្ដូរ Wi-Fi ជាច្រើនជាងរយមកបានមកពេញចិត្តតែចំណុចដែលអ្នកត្រូវដឹងនោះគឺថានាឡិកានេះមិនទាន់ស្គាល់អក្សរខ្មែរយើងទេហើយក៏មិនអាចលើកទទួលទូរស័ព្ទតាមនេះបានដែរសរុបមកវិញនេះជាចំណុចបោកដកក៏ដូចជាសមត្ថភាពពីនាឡិកានេះដែលខ្ញុំអាចប្រាប់បានទៅដល់អ្នកទាំងអស់គ្នាតែថាតម្លៃប៉ុណ្ណឹងវាក៏មានកន្លែងគួរឲ្យចាប់អារម្មណ៍ដែរជាមួយការបំពាក់អេក្រង់ធំល្មមងាយស្រួលទាំងការមើលនិងបញ្ជាការរចនាចេញមកក៏ទាន់ចំនួនថ្មកាន់បានយូរថ្ងៃពិសេសវាមានមុខងារលំហាត់ប្រាណមុខងារតាមដានសុខភាពប្រចាំថ្ងៃនិងមុខងារទូទៅមានប្រយោជន៍បន្ថែមមួយចំនួនទៀតយ៉ាងណាពេលមើលវីដេអូនេះរួចហើយអ្នកទាំងអស់គ្នាក៏អាចគិតពិចារណាម្ដងទៀតបានថាគួរទិញឬក៏អត់អញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេយល់យ៉ាងណាដែរកុំភ្លេចសរសេរជាមតិយោបល់ដាក់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយ